បាទស្វាគមន៍មកកាន់ channel ខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំមានអ្វីពិសេសដែលខ្ញុំធ្លាប់បាននិយាយវីដេអូមុនគឺថាខ្ញុំនឹងធ្វើ effect ឬក៏ CGI ទៅលើការបាញ់បោះឆ្នាំ2023រឿងដែលខ្ញុំចូលចិត្តជាងគេជាប្រភេទបាញ់បោះនោះគឺរឿង John Wick Chapter 4ដែលសម្ដែងដោយតារាសម្ដែង Keanu Reeves ខ្ញុំមិនសូវគាត់ចេះភាសាគឺគាត់បាន trend តកតងការបាញ់តកតងការបើកឡានហើយបាញ់ជាមួយគាត់បាញ់ដូចមែនតើឥឡូវជាមួយនៅក្នុងការប្រខាត់សម្ដែងរបស់គាត់គាត់បាញ់ដូចអ្នកអាជីពដែលជាអ្នកបាញ់កំភ្លើងមែនតើត្រង់មែនតើបាទអញ្ចឹងដើម្បីឲ្យរឿងនោះវាទៅជារឿងដែលមើលទៅដូចជា realistic ដូចជាមែនតើគឺយើងត្រូវការបើកហាត់ឲ្យបានច្រើនមកផ្សំជាមួយនឹងក្រុម CGI ដែលគេ edit ធ្វើម៉េចឲ្យមើលទៅដូចមែនតើនេះអ្នកបាញ់អាជីពគាត់អ្នកបង្រៀន He's a world champion competitive shooter. ដំបូងគឺវាចេញគឺកេះមកចំមកបញ្ចេញក្រកំភ្លើងហើយតមកគឺចេញកេះគឺមែនតើឬមែនតើយើងចង់រីកថ្មីនេះគឺគេប្រើបន្ទះកំភ្លើងអីទេគឺជួលកំភ្លើងតែងគាត់ទៅតែវាបាញ់ទៅគឺយូរសម្លេងផាំងជួលតែម្ដងអញ្ចឹងវាអត់ពិបាកក្នុងការ edit It's okay ព្រោះថាវាអត់ចេញភ្លើងនៅក្នុងរឿងគឺវាមានភ្លើងមកជា massive flash មកអូខេឥឡូវនេះចូលទៅដល់ការ edit របស់ខ្ញុំនិងការសម្ដែងរបស់ខ្ញុំវិញតោះឥឡូវយើងមកចូលទៅដល់កម្មវិធីដាក់ After Effects យើងចាប់ផ្ដើមពីការ edit តែម្ដងពេលនេះបាទយើង right click យកពាក្យថា new solid ជាបង្កើត solid មួយបន្តទៅទៀតយើងដាក់ search ពាក្យថា fractal noise ដាក់លើ solid របស់យើង complexity 20យើងទី contrast ហ្នឹងរហូតដល់វាចេញពណ៌ចេញជាពណ៌សនិងពណ៌ខ្មៅបាច់ចេញពីគ្នាទេមកតែនេះយើងមិនថែមបន្តិចទៀតយើងមើលទៅវាដាច់ចេញពីគ្នាកន្លែងនេះគឺយើងគោលបំណងដើម្បីបង្កើតជាភ្លើងហ្គាសទៅពេលកំភ្លើងបាញ់ទៅកំភ្លើងបាញ់ចេញមកចេញហ្គាសណាអូខេយើងយកម៉ាស់វាមកយើងប្រើ pen tool ដើម្បីម៉ាស់វាយកកន្លែងនេះមកបន្តមកទៀតយើងសេរី feature ដាក់ឲ្យវាកុំឲ្យដាច់នេះកុំឲ្យដាច់ម៉ាត់ពេកណាអញ្ចឹងយើងដាក់ឲ្យវារាង smooth មកតបមកយើងដាក់ mode នេះជា add ដើម្បីឲ្យវាដាច់ពណ៌ខ្មៅចោលអូខេយើងដាក់ effect radius blur តបមកយើងយកถ่ายជា zoom សេរី center វាផងថាគេវាចេញពីខាងណាមកភ្លើងវារត់ពីខាងណាមកគឺជាដាក់ខាងហ្នឹងមកហើយតមកសេរី amount វាទៅឲ្យវាជះមកខ្លាំងបន្តមកទៀតយើងដាក់ CC toner ដើម្បីសេរីពណ៌ភ្លើងហ្នឹង highlight នេះគឺជាពណ៌នៅខាងក្នុងហើយចំណែក mid tone គឺជាពណ៌នៅខាងក្រៅយើងសេរីដាក់ entry point ដើម្បីស្រួលក្នុងការធ្វើ rotate និងការ position ឥឡូវយើងទាញមករកសកម្មភាពបាញ់កេះកែរបស់យើង
យើងសេរីវាដាក់ចុងកំភ្លើងមកហើយយើងសេរី rotate control R no not control R តែ rotate ជាអក្សរ R យើងទាញ timeline វាឲ្យខ្លីមកទូកន្លែងហ្នឹងតែមកផ្លឹបទេគឺបាត់ទៅវិញហើយភ្លើងអញ្ចឹងយើងដាក់វាប្រហែលជាមក frame ខ្ញុំ rename វាសិនណាអញ្ចឹងយើងទៅរកផ្សែងវាមួយណាដែលមើលទៅតំណងបន្ទាប់មកគឺយើងត្រូវម៉ាស់យើងម៉ាស់គឺដើម្បីយកចលនាផ្សែងអូខេយើង search effect key light ចុច delete ពណ៌វាចោលមកគឺវាដាច់អាពណ៌ខៀវហើយបន្ទាប់មកគឺយើងដាក់ entry point ដាក់ឲ្យត្រូវកន្លែងដើមវាមកតែត្រូវកន្លែងមើលទៅវាស្រួលតំណងក្នុងការ rotate និងការ position យើង rotate វាឲ្យរាងឡើងលើបន្តិចឲ្យវាស្របទៅតាមភ្លើងតែភ្លើងវាអត់អីទេភ្លើងវាបានហើយប៉ុន្តែតោះតែផ្សែងគឺវាអត់ទៅតំណងបាទចឹងធម្មតាផ្សែងគេវាបាញ់ហើយគឺវារត់វាហោះទៅហើយវាទៅតាមខ្យល់តាមអីចឹងណាតែភ្លើងវាអត់អីទេភ្លើងវាបានហើយប៉ុន្តែតោះតែផ្សែងគឺវាអត់ទៅតំណងបាទចឹងធម្មតាផ្សែងគេវាបាញ់ហើយគឺវារត់វាហោះទៅហើយវាទៅតាមខ្យល់តាមអីចឹងណាយើងសេរី feature វាបន្តិចមកដើម្បីឲ្យឃើញផ្សែងហ្នឹងវា smooth នៅតាមជុំវិញហ្គេមយើងបង្កើត keyframe គឺដើម្បីពេលណាគេបាញ់ពីដំបូងគឺផ្សែងចេញមកប្រព័ន្ធភ្លើងទេណាប៉ុន្តែបន្ទាប់ពីភ្លើងរលត់ហើយផ្សែងហ្នឹងគឺវាបែកភាទៅជាធំហើយចំណុចមួយទៀតដោយសារផ្សែងនេះគឺវាដើរយឺតពេកប្រើ right click time scratch ហើយយើងសេរីវាដល់វារាងលឿនបន្តិចមកយើង search effect tone CC toner ដើម្បីដាក់ពណ៌ផ្សេងបន្តិចពណ៌ខ្មៅបន្តិចមកយើង search effect glow អូមកដាក់លើភ្លើងមកហើយយើងសេរី glow threshold យើងសេរី glow radius តែចម្ងាយនៃការជះរបស់វានោះណាគឺវាខ្លាំងប៉ុន្មានបន្តមកទៀតគឺយើងត្រូវការដាក់ពន្លឺជះមកលើមុខនិងលើដៃព្រមទាំងលើកាំភ្លើងដូច្នេះបានមើលទៅវាដូចជាព្រាកចេញមកគឺធម្មតាភ្លើងវាជះមកលើដៃលើមុខលើភ្លើងមែនទេព្រោះវានៅចិត្តអញ្ចឹងបើយើងដាក់ល្ងិតអញ្ចឹងវាអត់ទៅណយទេអញ្ចឹងដូច្នេះគឺយើងត្រូវប្រើតម្លើងពន្លឺឬក៏យើងត្រូវ duplicate ខ្លួនយើងមកហើយយើងប្រើ effect curve យើងទៅឡើង red ព្រោះថាកំភ្លើងវាមានពណ៌ក្រហមអញ្ចឹងយើងទៅឡើង red មកអូខេយើងទៅឡើងពណ៌សបន្តិចទៀតមកវាស្មើគ្នាជាមួយ red មកបាទជះដូច្នេះយើងមើលឃើញមុខយើងពណ៌រេសជាងមុននេះគឺ
Chứ như trâu ma footage nó cứ bay vô tay phần lưng che mà là cầm lớn nhưng mà là một được lại nhưng phần năng ok giờ nó che là cầm lớn đầy đôi chân cái ca là không là đọc prim đọc up đôi chân nó không up traffic cứ mình đặt bàn này đấyต่อไปធ្វើបានមួយកន្លងមកគឺយើងដឹងហើយថាបន្តបន្តមកទៀតគឺយើងត្រូវធ្វើយ៉ាងម៉េចអូខេបន្ទាប់ពីដាក់ color correction បន្ទាប់ពីដាក់ sound effect បន្ទាប់ពីដាក់ភ្លេងគឺពួកយើងបានយ៉ាងនេះ Check this out. Mình nghĩ nè nên còn muối nữa thời gian về phần năng trong ròm ta không mà rương vì mình phần màn bánh cái này nữa phần màn crop đó chứ không mà rương cứ vì mình mến tê tê bánh trong ở bọn crop đó hay cặp lứa khó khăn này tiệt vì mình là cả phải chứ có CGI khó khăn này thiệt nick cái chi phải muối cái trong nó phải để sưu bom hot ក្នុងការធ្វើ effect ទៅលើរឿងឬក៏ខ្សែភាពយន្តលើរឿងឬក៏វីដេអូចម្រៀងដូច្នេះថ្ងៃនេះខ្ញុំមិនបានទេថ្ងៃក្រោយខ្ញុំនឹងមានអ្វីបង្ហាញបន្ថែមទៀតបាយមិនអូ click subscribe ផង channel ខ្ញុំមានតែប៉ុណ្្នឹងទេ